កំឡាំងម៉ែរួមសាមគ្គីម៉ែពួតដីគ្នាដំតិចពួកខ្មាំង ជាបន្តខ្ញុំប្រកាសណាននាងខ្ញុំចាសូមគោរពអញ្ជើញលោកឡៃសូចាដែលជាប្រធានសាខាគណៈបកសង្គ្រោះជាតិមកពីទីក្រុងសិនហូសេកាលីហ្វ័រញ៉ាសូមគោរពអញ្ជើញលោកចាសូមក្រាបថ្វាយបង្គំបដិជគុណដែលចូលរួមក្នុងកម្មវិធីពិធីបុណ្យខួបឆ្នាំទី2របស់សង្គ្រោះជាតិក្រៅប្រទេសហើយសូមជម្រាបសួរលោកប្រធានស្ដីទីសំរងស៊ីលោកថ្នាក់ដឹកនាំទាំងអស់គណៈកម្មការអចិន្ត្រៃយ៍របស់គណៈបកថ្នាក់ដឹកនាំទាំងអស់របស់សាខាទាំងអស់នៅក្នុងសង្គ្រោះជាតិអាមេរិកនិងនៅខាងក្រៅប្រទេសថ្ងៃនេះខ្ញុំយល់ថាខ្ញុំមានកិត្តិយសខ្លាំងណាស់ដែលមកចូលរួមជាមួយនឹងបងប្អូនខ្មែរពីពេញពិភពលោកដែលជាអ្នកសកម្មជនជួយការពារគណៈបកសង្គ្រោះជាតិហើយខ្ញុំក៏សូមរួមចំណែកឲ្យបងប្អូនទាំងអស់គ្នានឹងធ្វើការពិចារណាជាមួយគ្នាណាគឺគេរំលាយគណៈបកនេះគឺបំណងរបស់គេនឹងគឺចង់បំផ្លាញជាតិខ្មែរទាំងមូលហើយដើម្បីគេបំផ្លាញបានគឺគេធ្វើនយោបាយបំបែកយើងឃើញហើយបន្ទាប់គេរំលាយគណៈបកគេចាប់លោកប្រធានគណៈបកកម្មសខាដាក់គុកហើយទៅគេមានដើរតួបញ្ជូនគ្នាមកមានអាម័យអាថោងមួយចំនួនគឺដើរជាដើរប្រមាថគ្នាទៅវិញទៅមកដើម្បីបំបែកលោកសំរងស៊ីនិងកម្មសខាហើយទាំងត្រង់នេះធ្វើឲ្យយើងឃើញថានេះជានយោបាយរបស់គេដើម្បីគេលេបយកប្រទេសកម្ពុជាដូច្នេះខ្មែរយើងដែលយើងមានការវិចារណញ្ញាណយល់យ៉ាងច្បាស់ថាគេបំបែកដើម្បីត្រួតត្រាហើយចំពោះយើងវិញយើងបានរួមគ្នាកាលពី2018បង្កើតទៅជាអង្គប្រជុំដ៏ធំមួយមហាសន្និបាតនៅអាត្លង់តាដើម្បីសម្រេចគោលនយោបាយមួយគឺថាយើងមិនបាក់បែកគ្នាជាដាច់ខាតដែលយើងយកជាគំរូគឺសំរងស៊ីកឹមសុខាជាមនុស្សតែមួយដូច្នេះសូមយើងពិចារណាឲ្យច្បាស់ទៅគឺថាសប្តាហ៍ថ្ងៃគេនៅតែបន្តគេបិទមិនឲ្យពួកយើងនៅខាងក្រៅចូលគឺគេដើម្បីលើកដំកើងបុគ្គលណាដែលគេចង់ឲ្យបាក់បែកគ្នាដូច្នេះយើងឃើញដំណើរខ្លះដែលយើងមានការសង្ស័យក៏ប៉ុន្តែសូមតាមដានជាមួយគ្នាហើយយើងត្រូវតែចាប់ដៃគ្នាឲ្យរឹងមាំធ្វើការជាមួយគ្នានៅក្រោមឆ័ត្ររបស់សង្គ្រោះជាតិក្រៅប្រទេស CNRPO ដែលមានថ្នាក់ដឹកនាំបន្ទាប់ពីលោកអង្គរធីផុតទៅនឹងគឺលោកម៉ែនម៉ាណាណាដែលគាត់មានសារគោលនយោបាយរបស់គាត់ដល់ខ្លឹមសារមានន័យដែលធ្វើឲ្យយើងមានសង្ឃឹមថាខ្មែរក្រៅប្រទេសដើម្បីការពារជាតិរបស់យើងរឿងទៅតែចូលរួមជាមួយគ្នាសាមគ្គីគ្នាឲ្យរឹងមាំហើយយើងនឹងធ្វើឲ្យតាមលទ្ធិប្រជាធិបតេយ្យត្រឹមត្រូវដើម្បីឲ្យក្រមរបស់យើងសាខារបស់យើងរីកចម្រើនពេញពិភពលោកសូមអរគុណសូមបញ្ចប់